បាទអញ្ញាតគឺបញ្ជូលប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអេពីសូតនេះដែរបាទចម្លើកនៅអត្ថបទស្រង់ខ្លែងមួយមានចំណងជើងថារថយន្តមួយគ្រឿងត្រូវបានឆេះគណៈម្ចាស់ទុកនៅមុខរោងចក្រហើយម្ចាស់សង្ស័យថាមានគេលួចដុតនៅស្រុកស្វាយទៀបបាទប្រិមត្តឃើញថាករណីហេតុការគ្រោះអគ្គិភ័យឆេះរថយន្តក្រុងមួយគ្រឿងដែលបានចតមុខរោងចក្រ ហើយម្ចាស់សង្ស័យថាមានគេលួចដុតចឹងណាបាទហើយអ្នកណាគេបាទអីក៏ចម្រៃម្លេះបែរជាមកលួចដុតឡានគ្នាបានអីដឹកអីទៀតបាទចឹងប្រិមិត្តយើងមកតាមដានចំអិតដូចតទៅខាត់ស្វ័យរៀងរថយន្តក្រុងម៉ាស៊ីយ៉ាន់ដៃដឹកកម្មកកម្មការនីមួយគ្រឿងត្រូវបានអណ្ដាតភ្លើងឆាបឆេះក៏បិញខាងមុខយ៉ាងសន្ធោសន្ធៅគណៈម្ចាស់បញ្ឈររថយន្តទុកនៅមុខតំបន់សេដ្ឋកិច្ចពិសេស ជីលូក្រុងស្វាយរៀងករណីបានកើតឡើងកាលពីវេលាម៉ោង1:15នាទីរសៀលនាថ្ងៃទី5ខែធ្នូឆ្នាំ2021នៅចំណុចចិញ្ចើមផ្លូវជាតិលេខ1ខាងមុខតំបន់សេដ្ឋកិច្ចពិសេសជីលូស្ថិតនៅក្នុងភូមិទន្លៀងឃុំរមាំងថ្កូលស្រុកស្វាយទៀបខាងត្បូងថ្នល់តំបន់សេដ្ឋកិច្ចពិសេសជីលូនៅភូមិស្វាយទឿសង្កាត់ស្វាយទឿក្រុងស្វាយរៀងបាទតាមសមត្ថកិច្ចបានឲ្យដឹងថា ម្ចាស់រថយន្តមានឈ្មោះរាជខេមរាភេទប្រុសអាយុ31ឆ្នាំរស់នៅក្នុងភូមិក្រោយឃុំច្រុងពពែស្រុករំដួលចំណែកឯរថយន្តឆេះម៉ាកហ៊ីយ៉ាន់ដៃប៉ខៀវពាក់ស្រាក់លេខភ្នំពេញ 3តែមានអគ្គិភ័យភ្លើងឆាបឆេះនៅក្នុងកាប៊ីនខាងមុខយ៉ាងសន្ធោសន្ធៅតែម្ដងមិនដឹងថាការឆេះនេះជាឧបតហេតុឆ្លងចរន្តខ្សែភ្លើងនៅក្នុងកាប៊ីនរថយន្តឬក៏ករណីគេលួចដុតសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវប្រពន្ធបានបន្តដឹងទៀតថាការឆេះរថយន្តប្រជាពលរដ្ឋបានទ្រសាប់ហៅពន្លត់អគ្គិភ័យស្នងការនគរបាលខេត្តស្វាយរៀងចំនួន1គ្រឿងបានចេញមកអន្តរាគមន៍បាញ់ពន្លត់ទាន់ពេលវេលា គឺបានឆែកខូចខាតតែកាប៊ីនខាងមុខតែប៉ុណ្ណោះសមត្ថកិច្ចបានអប់រំម្ចាស់រថយន្តដឹកកម្មករទាំងអស់សូមឲ្យមានការប្រុងប្រយ័ត្នកុំបញ្ឈររថយន្តទុកចោលនាំឲ្យមានគ្រោះអគ្គិភ័យជាយថាហេតុបាទប្រិមិត្តឃើញថាករណីឆែករថយន្តតែឲ្យម្ចាស់សង្ស័យថាមានគេលួចដុតចឹងណាបាទវាអាចជាករណីឆ្លងភ្លើងអីក៏ថាបានដែរ អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទមួយនេះបាទអញ្ញាតគបិសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូទៅហើយសម្លេងនៅអត្ថបទដកស្រង់ខ្លីៗមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អសូរណាអគិភ័យឆាបឆេះបន្ទប់ជួលអស់ជាច្រើនបន្ទប់បណ្ដាលឲ្យមនុស្សម្នាក់បានស្លាប់ក្នុងភ្លុកភ្លើង ប្រិមិត្តឃើញថាហេតុការណ៍ដ៏គួរអរន្ធត់និងសោកស្ដាយមែនទែនដែលគ្រោះអគ្គិភ័យបានឆាប់ឆេះបន្ទប់ជួលអស់ជាច្រើនបន្ទប់អ្វីតែសោកស្ដាយនោះឃើញថាមានមនុស្សស្លាប់ដល់ទៅពីរនាក់តាមមូលហេតុអីទៅបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ជនចង់សាយម្នាក់ដែលលួចកាច់សោម៉ូតូមិនបានសម្រេចត្រូវបាននគរបាលប្រមត្តនគម្រិតស្រាលស្រាវជ្រាវចាប់ខ្លួនបានហើយបាទប្រិមិត្ត បច្ចុប្បន្នទស្សនានៅវីដេអូតាមរយៈកាមេរ៉ាស្វ័តភាពហើយបរិសុទ្ធម្នាក់តើមុខក្បែរម៉ូតូក៏វាបានលួចកាច់ម៉ូតូហើយត្រូវបានមើលឃើញច្បាស់ក្រឡែតតែយ៉ាងណាលួចអត់បានសម្រេចនោះទេត្រូវបានសមត្ថកិច្ចបានស្រាវជ្រាវខកខ្លួនហើយបាទតើយ៉ាងណាចឹងប្រិមត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងពីរនេះដូចតទៅអសូរណាអគ្គិភ័យឆាបឆេះបន្ទប់ជួលអស់ជាច្រើនបន្ទប់បណ្ដាលឲ្យស្លាប់ប្រុសស្រីពីរនាក់នៅក្នុងភ្លុ
ចាប់មនុស្សប្រុសស្រីពីរនាក់ស្លាប់ក្នុងភ្លោះភ្លើងយ៉ាងអាសូរហេតុការណ៍គ្រោះកាចភ័យដែលបានកើតឡើងកាលពីវេលាម៉ោង11:43ព្រឹកនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009ស្ថិតនៅតាមបណ្ដោយផ្លូវលេខ325សង្កាត់បឹងកេងកងទី1ខណ្ឌទួលគោករាជធានីភ្នំពេញប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគឺឃើញមានភ្លើងឆាបឆេះចេញពីបន្ទប់ជួល មានផ្សែងខ្មុលខ្មាញ់ចេញជាអណ្ដាតភ្លើងយ៉ាងសន្ធោសន្ធៅក៏បានរាយការណ៍ជូនទៅកម្លាំងសមត្ថកិច្ចមូលដ្ឋាន
និងរថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងបានចេញមកជួយអន្តរាគមន៍ធ្វើការបាញ់ពន្លត់ភ្លាមៗចំពោះគ្រោះអគ្គិភ័យឆាបឆេះបន្ទប់ជួលអស់ជាច្រើនបន្ទប់ខូចខាតទាំងស្រុងនិងបណ្ដាលឲ្យបុរសជនបរទេសម្នាក់និងស្ត្រីជនជាតិខ្មែរម្នាក់បានស្លាប់ចំពោះមូលហេតុដែលបង្កជាគ្រោះអគ្គិភ័យនេះបណ្ដាលមកពីផ្ទុះកែជំនវិញគ្រោះអគ្គិភ័យខាងលើនេះសមត្ថកិច្ចជំនាញកំពុងបន្តធ្វើការស្រាវជ្រាវយ៉ាងម៉ត់ចត់បាទប្រិមិត្តឃើញថាជនជាតិបរទេសនិងស្ត្រីខ្មែរម្នាក់បានស្លាប់នៅក្នុងភ្លុកឈើភ្លុកភ្លើងនៅក្នុងហេតុការគ្រោះអគ្គិភ័យដោយសារតែផ្ទុះកែបណ្ដាលឲ្យឆាប់ឆេះតែម្ដងបាទចូលរួមសោកស្ដាយអរគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតជនសង្ស័យម្នាក់ដែលលួចកាត់សោរម៉ូតូមិនបានសម្រេចត្រូវបាននគរបាលកំណត់ស្រាលធ្វើការស្រាវជ្រាវចាប់ឃាត់ខ្លួនបានភ្លាមៗនៅពេលនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024នេះនៅវេលាម៉ោង 7:40 នាទីយប់ស្ថិតនៅផ្លូវបេតុងសង្កាត់បង្កក់2ខណ្ឌទួលគោកកំពុងការឡាយនគរបាលប្រមត្តនគម្រិតស្រាលបានធ្វើការស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធនឹងករណីលួចម៉ូតូប្រព្រឹត្តនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2024នៅត្រង់ចំណុចស្ថិតនៅផ្លូវមេគង្គ100សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញជនសង្ស័យឈ្មោះកែវសុវណ្ណីភេទប្រុសបានកំពុងជំនាញការឡាយកំពុងកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តឃើញថាបើចាប់បានភ្លាមៗតែម្ដងបាទគួរឲ្យសរសើរដល់សមត្ថកិច្ចដែលបានឃើញតាមរយៈកាមេរ៉ាសវត្ថិភាពបរិសម្នាក់ពាក់អាវឆ្នោតឆ្នោតទេណាបាទមកក្បែរម៉ូតូបាទហើយមកកាច់ម៉ូតូតែយ៉ាងណាកាច់អត់បានសម្រេចបាទដូច្នេះប្រជាពលរដ្ឋបងប្អូនបាទទុកម៉ូតូឲ្យមានការប្រុងប្រយ័ត្នអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះអនុញ្ញាតគូពិភពប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៀតហើយបាទជំរាបនៅអត្ថបទតស្រង់បាទខ្លីៗមួយចំនួនមកជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ករណីមនុស្សចងកស្លាប់ម្នាក់នៅចំណុចក្នុងព្រៃភ្នំអង្តែនស្ថិតនៅក្នុងភូមិដោះក្រមុំសង្កាត់សុខុមក្រុងសានរុំសង្ស័យវិបត្តិស្នេហាបាទប្រិយមិត្តឃើញថាករណីហេតុការភ្នាក់ផ្អើលតើយុវជនម្នាក់ចំណងជាមានបញ្ហាផ្លូវចិត្តរឿងស្នេហាផងអីផងក៏ស្រាប់តែមកចងកនៅក្រោមដើមឈើបាទបង្កឲ្យមានការភ្នាក់ផ្អើលបាទតើយ៉ាងណាចឹងប្រិយមិត្តជើងមកតាមដានលំអិតដូចតទៅខេត្តមណ្ឌលគិរីនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2024មានប្រជាពលរដ្ឋបានរាយការណ៍មកប្រាប់សមត្ថកិច្ចអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យថាមានករណីមនុស្សចងកស្លាប់ម្នាក់នៅចំណុចក្នុងព្រៃភ្នំអង្តែនស្ថិតនៅក្នុងភូមិដោះកំមុំសង្កាត់សុខដំក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីភ្លាមៗនោះកំពុងការឡាយបច្ចេកទេសសហការជាមួយនឹងកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យនិងប៉ោះនគរបាលរដ្ឋបាលសុខុមបានចុះដល់ទីតាំងកើតហេតុភ្លាមៗដើម្បីធ្វើការពិនិត្យសពជនរងគ្រោះឈ្មោះប៉ាតយូណាថានភេទប្រុសជនជាតិភ្នំអាយុ21ឆ្នាំមុខរបរជាសាមានទីលំនៅនៅភូមិចំការតាសង្កាត់ស្ពានមានជ័យក្រុងមនោរម្យខេត្តមណ្ឌលគិរីមូលហេតុស្លាប់សង្ស័យមានវិបត្តិផ្លូវចិត្តរឿងស្នេហាកម្លាំងជំនាញបានធ្វើការពិនិត្យលើដងខ្លួនសាកសពផ្នែកក្បាលផ្នែកដងខ្លួននិងផ្នែកអវយវៈពុំមានស្លាកស្នាមដាច់ឬក៏រលាត់លើសាកសពនោះឡើយសមត្ថកិច្ចស្រាវជ្រាវនិងពិនិត្យជំវិញកន្លែងកើតហេតុនិងប្រមូលបានព័ត៌មានថាពុំមានអ្វីគួរឲ្យគាត់សម្គាល់ឡើយសមត្ថកិច្ចជំនាញថាសពនេះពិតជាចងកសម្រាប់ខ្លួនឯងពិតប្រាកដមែនដោយយកខ្សែភ្លើងប្រវែង20ម៉ែត្របត់ជា2ចងនឹងដើមឈើបាទប្រិមិត្តឃើញថាហេតុការណ៍ដ៏គួរអនាធមមែនតើដែលយុវជនម្នាក់ជនជាតិភ្នំនោះទេហើយស្រាប់តែសង្ស័យថាមានវិបត្តិស្នេហាស្រីស្នេហ៍សំបែកឬក៏យ៉ាងណាបាទបែរជាចងកបាទនៅក្រោមដើមឈើបែបនេះអរគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតារាចម្រៀងសុខុមរចនាតបថាទៅឲ្យគ្រប់គ្នានឹងស្មារភាពហើយមានការរិះគន់យកបាត់ប្រពៃណីទៅរីមិចរំលែងសើចលក់ផលិតផលថ្មីៗនេះអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការហូរចិត្តជាខ្លាំងក្រោយពីបានឃើញអតីតបច្ចុប្បន្ននៅក្នុងកម្មវិធីប្រឡងចម្រៀង The Voice Cambodia សង្គមរចនារួមនឹងមិត្តភ័ក្ដិ2នាក់ទៀតបានរំបត់បែបប្រពៃណីដែលគេរីមិចលេងសើចសប្បាយយ៉ាងអសិលធរ
ដើម្បីលក់ផលិតផលដែលជាគំរូមិនល្អដល់ក្នុងសង្គមជាពិសេសដល់ក្មេងៗចំនួនក្រោយជាជាក់ថាមហាជនពិតជាបានស្គាល់ហើយអតីតបេក្ខភាពដែលធ្លាប់ល្បីនៅក្នុងកម្មវិធី The Voice Cambodia ដែលរងការរិះគន់យ៉ាងចាស់ដៃក្រោយពីនាងបាន cover បទចម្រៀង How About Now របស់លោកជីដេវីតតែមិនអរគុណដល់ម្ចាស់ដើមពេលនេះសុខុមរចនាត្រូវបានគេដឹងថាជាអ្នកចម្រៀងនៅក្នុងផលិតកម្ម Galaxy អ្វីជាការកត់សម្គាល់ថ្មីៗនេះសុខុមរចនានិងមិត្តភ័ក្តិពីរនាក់ទៀតបានរំលងយ៉ាងរីករាយជាមួយនឹងបទភ្លេងប្រពៃណីដែលគេយកទៅ Remix បង្ហោះនៅលើបណ្ដាញសង្គមដើម្បីប្រម៉ូតផលិតផលធ្វើប្រងើយដូចដឹងស្រាប់ហើយថាភ្លេងប្រពៃណីនេះត្រូវបានគេចាក់នៅក្នុងពិធីបុណ្យនានាក៏ដូចជានៅក្នុងទីវត្តអារាមជាពិសេសនៅក្នុងថ្ងៃឧបោសថសិលជាដើមជាមួយនឹងការយកភ្លេងប្រពៃណីខ្មែរមករីមិចរំលេងសប្បាយបែបនេះរបស់សង្ឃុំរចនាដែលជាមនុស្សរបស់មហាជននោះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបង្ហាញការមិនពេញចិត្តនិងបានបញ្ចេញមតិរិះគន់ដល់អ្នកចម្រៀងរូបនេះគ្រប់ៗគ្នាដោយអ្នកខ្លះថែមទាំងស្នើសុំឲ្យក្រសួងពាក់ព័ន្ធហើយយកទៅអប់រំណែនាំថែមទៀតផងក្នុងនោះគេឃើញអ្នកលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាបញ្ចេញមតិនៅក្នុងវីដេអូរំរបស់សង្ឃុំរចនាថាយកភ្លេងប្រពៃណីមកធ្វើអញ្ចឹងខូចទំលៀមទម្លាប់អស់ហើយយកបទប្រពៃណីមកលេងសើចជាតិក្រោយត្រៀមទៅឲ្យតែល្បីគេថាឈួតឈួតទៅអប់រំគ្នាផងអ្វីជាការកត់សម្គាល់ក្រោយទទួលបានការរិះគន់ពីសំណាក់មហាជនសង្ឃុំរចនាបានតបវិញយ៉ាងប្រងើយថាបើទើសសូមទើសឲ្យគ្រប់គ្នាគ្រប់វីដេអូទើសមិនស្មើភាពគ្នាខ្ញុំមានការច្រណែនបើតាមការលើកឡើងរបស់សង្ឃុំរចនាចង់បញ្ជាក់ថាមិនមែនតែនាងទេដែលយកបទប្រពៃណីមករំខុសទំនងបែបនេះក៏នៅមានអ្នកសិល្បៈនិងអ្នកលេង TikTok ជាច្រើនអ្នកទៀតបាទប្រិមិត្តឃើញថាកញ្ញាសុខុមរចនាថ្មីៗនេះរងការរិះគន់ដោយសារតែយកបទប្រពៃណី Remix រំបែបសោកសប្បាយទៅវិញហាក់វាមិនសមទំនងណាអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះអញ្ញាតគបិសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទាំងឯងបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទី1រន្ធត់ណាស់ប្រុសស្រីមួយគូជិះម៉ូតូដូចគ្នាគេចពីរថយន្តមួយគ្រឿងស្រាប់តែជួបអកុសលបុកបង្កោភ្លើងស្លាប់ទាំងពីរនាក់បាទប្រិមិត្តឃើញថាហេតុការណ៍ដ៏គួរអរន្ធត់មិនដឹងថាកូនចៅអ្នកណានៅណីទូទេបាទបរិះនារីវ័យក្មេងពីរនាក់បាទដូចគ្នាមិនដឹងថា